ជាសង្គ្របនឹងជម្រាបសួរប្រិមិត្តជាទីរាប់អានថ្ងៃនេះផងដែរសំឡឹកយកបរមីកំសានដែលតកតងទៅនឹងបេននីយ៉ាងដេកភ័យបកពួររាល់យប់ព្រួមមានមិត្តឆ្លងខូវីដ19ម្នាក់ធ្លាប់ទៅផ្ទះនាងហើយចូលដល់បន្ទប់កេងទៀតចង់ដឹងរឿងរ៉ាវលំអិតបន្ថែមពីណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំថ្មីថ្មីនេះមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញបេននីយ៉ាងបានរៀបរាប់ពីอาการរបស់ខ្លួនពេលឲ្យមិត្តភ័ក្តិដែលមានវិជ្ជមានខូវីដ19មកលេងផ្ទះកន្លងទៅនេះ នេះដែរអតីតតារាស្រីរូបនេះក៏កំពុងតែធ្វើចິດຕារិក្សនៅផ្ទះនិងបន្តតាមដានសុខភាពរបស់ខ្លួនទីផងបាតុបីជាមិនបានធ្វើតេស្តសម្ណាក់អវិជ្ជមានដល់ទៅ2ដងហើយក្តីវិញនេះយ៉ាងបានរៀបរាប់នៅក្នុងការឡាយវីដេអូជារៀងរាល់ពេលមានព្រឹត្តិការណ៍ឆ្លងក្នុងសហគមន៍ម្ដងម្ដងនាងតែងតែមានការរៀបចំផែនការនិងឃុំគ្រងសមាជិកគ្រួសារពីជំងឺនេះមិនថានៅក្នុងផ្ទះឬនៅក្នុងហាងទាំងបីរបស់នាងនោះទេ អព mhm. <whats Napoleon> ័រិទ្ធធ្វើឲ្យនាងមានវិបល័យសរីនេះគឺនាងបានអនុញ្ញាតឲ្យមិត្តភ័ក្តិមកលិះផ្ទះហើយថែមទាំងបានចូលគេងនៅក្នុងបន្ទប់របស់នាងទៀតផងនោះរួមរងมันបានប្រមាណក៏ដឹងដំណឹងថាម្នាក់នេះមានវិជ្ជមានកូវីដ19នឹងធ្វើឲ្យនាងនឹងក្រុមគ្រួសារបានធ្វើការឃុំខ្លួននៅក្នុងផ្ទះគ្រប់គ្នាជាពិសេសลูกនាងផ្ទាល់តែម្ដងដែលបានប៉ះពាល់ដែលផ្ទាល់ជាមួយនឹងអ្នកមានវិជ្ជមានកូវីដ19ប៉ុន្តែអ្វីដែលនាងបានរំលឹកនោះគឺនៅក្នុងផ្ទះមានមនុស្សចាស់គឺលោកតា នាងតែម្ដងទោះបីជាយ៉ាងនេះក្តីបេនីយ៉ាងបានលើកឡើងថាពេលនេះសុខភាពរបស់នាងល្អជាធម្មតាហើយនាងក៏បានធ្វើតេស្តសម្ណាក់ចំនួន2ដងនិងរួចចាំធ្វើតេស្តជាលើកទី3ដើម្បីឲ្យបានប្រកាសក្នុងចិត្តហើយស្បែករបស់នាងក៏កំពុងតែឃុំខ្លួននៅក្នុងបន្ទប់ហងដែរក្នុងនោះបេនីយ៉ាងបានបន្ថែមទៀតថាពោះរបស់នាងមិនមានอาการឆ្ឡងដោយសារនាងបានធ្វើអនាម័យ បានល្អដោយក្រွန်តែភ្នៅជែងផតភ្លាមនាងបានបាញ់អកលនៅក្នុងបន្ទប់លើពូកនឹងក្លាយដែលគាត់បានបះពាល់ភ្លាមៗផងដែរក្រៅពីនេះអាចថារាងកាយនាងរងមមដោយសារជារឿយៗនាងតែងតែញ៉ាំផ្លែឈើមានជាតិជូរជាប្រចាំដូចជាផ្លែក្រូចជាដើមចុងក្រៅបេនីយ៉ាងក៏បានស្នំពោឲ្យអ្នកមានអាការៈសង្ស័យថាខ្លួនមិនស្រួលគួរតែគំដៅប្រេបដាយានាំមិនដូចជាភ្នៅដែលបានមកលេងផ្ទះនាងជាដើម ដឹកថាខ្លួនមានอาการមិនស្រួលហើយនៅតែមិនអនុវត្តតាមសេចក្តីប្រកាសរបស់រដ្ឋាភិបាល3កាពីនិង3កុំនោះទេ ចានេះគឺជារឿងមួយដែលប្រយោជន៍បរិមមែនតើដោយសារតេខូវីដកំពុងតែរិចរាដាលពីមួយថ្ងៃទៅមួយថ្ងៃទាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណព្រឹត្តដែលតែងតែជួយគ្រប់គ្រងនៅលើ App 2ដែលនាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅភ្លេកភ្លែតហើយតរនហេតុការនោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតមានពីពីសម្ដីទាំងຫນ້າមិនសំរំលងក៏សំខាន់ដែរឲ្យទទួលទុកជំនន់ផងដែរចាស់សូមគុណសូម